ព្រះបាទពំពិសាលហើយខាងនោះគឺកន្លែងទ្របដាក់មាសព្រះបាទពំពិសាលហើយរីឯកន្លែងនេះគឺកន្លែងដាក់ពេជ្រព្រះបាទពំពិសាលហើយនឹងរបស់ដែលមានតម្លៃហើយមានទ្រព្យច្រើនធនធានណាស់ញាតិញោមដែលគិតស្មានបណ្ដល់នៅក្នុងសម័យនោះគឺមានទ្រព្យដ៏អស្ចារ្យហើយលោកបានធ្វើខ្លោងទ្វារសម្រាប់ចូលទ្របចូលគឺខ្លោងទ្វារធំរីឯបង្អួចទូចឯនោះគឺខ្លោងទ្វារទូចនេះគឺយកចេញអញ្ចឹងកាលណាដែលទ្របចូលបានច្រើនជាងទ្របចេញទៅជាង គឺជាភោគផលរបស់យើងសម្បូរសប្បាយហើយហើយជាមានអានុភាពណាស់ដែលយើងនឹងធម្មយាត្រារបស់យើងបានមកដល់នៅក្នុងទីកន្លែងព្រះបាទពំពិសាលទុកឃ្លាំងមាសឃ្លាំងប្រាក់អញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាមានទ្រព្យសម្បត្តិឃ្លាំងមាសឃ្លាំងប្រាក់ដោយព្រះបាទពំពិសាលដែលយើងខ្ញុំកំពុងតែថតនៅក្នុងគ្រាវេលាឱកាសនោះដូចនោះដែរសូមអរព្រគុណនិងសូមអរគុណ។